បាទជាបឋមខ្ញុំករណាសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គសូមគោរពឯកឧត្តមមនុស្សភាចារ្យប្រធានរៀបមនុស្សភាកម្ពុជាសូមគោរពឯកឧត្តមអគ្គលេខាធិការនៃរៀបមនុស្សភាកម្ពុជាឯកឧត្តមមនុស្សជាប្រធានវិជាស្ថានឯកឧត្តមលោកលោកស្រីនិងនិស្សិតថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតនិងមន្ត្រីរាជការនៃរៀបមនុស្សភាកម្ពុជាបាទជាទីគោរពដល់ពុំគួរបាទថ្ងៃនេះខ្ញុំមានកិត្តិយសដែលបានធ្វើបទបង្ហាញស្ដីពីការបើកបវេសនកាលថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតនៅរៀបមនុស្សភាកម្ពុជានិងបន្តបើកថ្នាក់បរិញ្ញាបត្រទូទៅនៅក្នុងរៀបមនុស្សភាកម្ពុជាបាទអញ្ចឹងអ្វីដែលអៃដមកលិខាតិកាអៃដមបណ្ឌិតគីសរីវត្តបានលើកពីទស្សនវិជ្ជាទូទៅនៃការបើកថ្នាក់បរិញ្ញាបត្រនេះមានសារៈប្រយោជន៍មានសារៈសំខាន់អ្វីលោកបានលើកហើយចឹងខ្ញុំទិដ្ឋភាពនៃមុខវិជ្ជាអក្សរសាស្ត្រខ្ញុំចូលទៅក្នុងជំនាញតែម្ដងបាទចឹងថ្ងៃនេះខ្ញុំលើក3ចំណុចធំធំទី1ការតក្សាមុខវិជ្ជាអក្សរសាស្ត្របរិញ្ញាបត្រអក្សរសាស្ត្រនៃនៅរៀននៅស្ភារកម្ពុជានេះទី1យើងអាចដឹងទៅលើជំនាញទូទៅចឹងជំនាញទូទៅនេះតើយើងផ្ដោតសិក្សាទៅលើអីខ្លះបាទចឹងទូទៅព្រោះនិស្សិតអាចស្វែងយល់នៅទិដ្ឋភាពប្រវត្តិសាស្ត្របាទយើងដឹងហើយថាប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងវាមានភាពទូលំទូលាយហើយក៏មានភាពអាថ៌កំបាំងចំណុចកន្លែងខ្លះយើងយកទិដ្ឋភាពបែបជារឿងព្រេងខ្លះគឺយើងនិយាយតតគ្នាមកអញ្ចឹងទៅវាមានភាពស្មុគស្មាញណាស់អញ្ចឹងយើងសិក្សានៅទីនេះដោយផ្ដោតទៅលើឲ្យសិស្សនិស្សិតក៏ដូចជាមហាជនស្វែងយល់អំពីទិដ្ឋភាពនៃប្រវត្តិសាស្ត្រខ្មែរយើងដឹងហើយថាអាណាចក្របាទអង្គរយើងគឺធំណាស់ក៏ប៉ុន្តែយើងក៏លើកមើលហើយកាលពីជំនាន់មុនទៀតការទស្សនាទៅលើទិដ្ឋភាពប្រវត្តិសាស្ត្រនេះក៏មានការគេហៅថាមិនមានភាពទូលំទូលាយដែរអញ្ចឹងអានេះយើងផ្ដោតទៅលើទិដ្ឋភាពជំនាញអាចទៅទៅទិដ្ឋភាពពីសង្គមបាទសង្គមទស្សនវិជ្ជាអរិយធម៌បាទអានោះក៏យើងត្រូវស្វាស្វែងយល់ចឹងនឹងមានមុខវិជ្ជាផ្សេងទៀតដែលពាក់ព័ន្ធគ្នាជាមួយនឹងគេហៅថាជួយលើជំនាញទិដ្ឋភាពនៃបរិញ្ញាបត្រនេះវប្បធម៌នរវិជ្ជាបាទយើងដឹងហើយថានៅក្នុងទិដ្ឋភាពនៃខ្មែរយើងនេះវាមានជាវប្បធម៌មួយចំណាស់ណាស់ទិដ្ឋភាពបើសិនយើងសង្កេតទៅលើនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះយើងឃើញថាខ្មែរយើងមានវប្បធម៌អរិយធម៌នឹងវាចាស់ណាស់វាចាស់នឹងស៊ីជម្រៅណាស់ចឹងយើងសិក្សាត្រូវការស្វែងយល់បន្តអញ្ចឹងនរមជានេះយើងទិដ្ឋភាពនេះយើងមិនត្រឹមតែផ្ដោតទៅលើតែខ្មែរទេយើងមានរហូតដល់បងប្អូនជនជាតិដើមភាគតិចអានោះក៏យើងត្រូវតែស្វែងយល់អញ្ចឹងអ្នកអក្សរសាស្ត្រអ្នកអក្សរសិល្ប៍នេះមានន័យថាត្រូវស៊ីជម្រៅគ្រប់ទិដ្ឋភាពទាំងអស់អានោះគឺជាជំនាញទិដ្ឋភាពទូទៅអញ្ចឹងចំណុចទី2យើងផ្ដោតទៅលើជំនាញតែម្ដងតើជំនាញនេះមុខវិជ្ជាបរិញ្ញាបត្រអក្សរសាស្ត្រនេះវាផ្ដោតមេធាង2សំខាន់ទី1គឺខាងភាសាទាំងទី2គឺខាងអក្សរសិល្ប៍តើនៅក្នុងភាសាដែលមុខវិជ្ជាយើងអាចសិក្សានៅទីនេះថ្នាក់បរិញ្ញាបត្រអក្សរសាស្ត្រនេះវាស្ដែងចេញនៅមុខវិជ្ជាអីខ្លះហើយវាទទួលបានផលអីខ្លះបាទនៅក្នុងទស្សនវិជ្ជានៃភាសានេះយើងត្រូវស្គាល់អំពីសំនៀងភាសាខ្មែរបាទដូចយើងបានដឹងហើយកន្លងមកនេះខ្ញុំអានក៏រៀងច្រើនតិចដែរប្រសិទ្ធមិនទាន់បានច្រើនប៉ះរៀងអានបានច្រើនពីព្រោះខ្ញុំអានគ្រប់ស្ទើរតែគ្រប់អត្ថបទការរសេរហ្នឹងគឺខ្ញុំផ្ដោតទៅលើចំណុច2សំខាន់សិនឯងទី1ការរសេរទៅលើអក្ខរាវិរុទ្ធនោះមានកំហុសនោះមានកំហុសច្រើនដែលយើងគួរជៀសវាងខ្ញុំបានយល់ថាជួនកាលជាទម្លាប់ទម្លាប់ដោយសារសេទម្លាប់ដៃសេចឹងហើយគេទម្លាប់មកទៀតដោយអត់បានគិតត្រិះរិះពិចារណាទៅលើអ្វីមួយហ្នឹងទី1ទី2នៅក្នុងទស្សនវិជ្ជាលបះឬប្រយោគហ្នឹងការរសេនេះជួនកាលលបះមិនមានប្រធានទេមិនមានប្រធានមិននឹងប្រធាននៅទីណាទេអាហ្នឹងក៏ជាបញ្ហាដែរអញ្ចឹងអាការសំនេរនេះវាសំខាន់ណាស់យើងមានមុខវិជ្ជាសិលាចារឹកសិលាចារឹកវិជ្ជាបាទសាលាចរិតវិទ្យានេះនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះយើងលាតសន្ធឹងនឹងគឺវាច្រើនណាស់វា
គេហៅថាវាបើពាក្យលោកគ្រូខ្ញុំគាត់ប្រាប់ថាសម្បើមណាបាទកាលពីសម័យបារាំងលោកសិក្សាស្រាវជ្រាវសាលាចរិតយើងមានប្រហែលជា1005មាន1500គឺ1005សាលាចរិតក៏ប៉ុន្តែនៅដល់បច្ចុប្បន្ននេះសាលាចរិតប្រហែលជា1600ផ្ទាំង600បាត់ដែលលាតសន្ធឹងទៅលើ3ប្រទេសប៉ុន្តែ3ប្រទេសនេះពីមុនតែមួយប្រទេសទេគឺនៅយើងកម្ពុជាយើងហ្នឹងថៃឡាវនិងវៀតណាមបាទអញ្ចឹងនៅក្នុងទស្សនវិជ្ជានៃសាលាចរិតនេះទៀតក៏យើងត្រូវស្វែងយល់ដែរថាខ្មែរយើងសេសាលាចរិតសេទៅលើទស្សនវិជ្ជាអីខ្លះសេទៅលើអ្វីខ្លះប្រសិនបើយើងសិក្សាឲ្យស៊ីជម្រៅទៅលើអត្ថបទមួយមួយអ្នកសិក្សាមិនថានយោបាយមិនថាសេដ្ឋកិច្ចមិនថាវប្បធម៌មិនថាសិល្បៈជាដើមគឺអាចយកមកឆ្លិចនៅក្នុងចំណុចបានទាំងអស់ឆ្លិចបានទាំងអស់សូម្បីតែឧបករណ៍ភ្លេងខ្ញុំចំណាំដែលញ៉ែជាមួយលោកសាស្ត្រាចារ្យបណ្ឌិតហងសទីរវុធជុំថាពាក្យជាច្រើនដែលលិចនៅក្នុងអត្ថបទសាលាចរិតភ្លេងឧបករណ៍ភ្លេងអ្នករបាំអីហូហើយជាដើមអ្នករបាំជាដើមដោយករណីគាត់ថាពិនពាទ្យអញ្ចឹងអានេះខ្ញុំមិនចូលបកស្រាយភ្លេងសៀមផងភ្លេងពិនពាទ្យប៉ុន្តែសួរថាតាមរយៈសាលាចរិតយើងមានឧបករណ៍បែបផ្លុំឧបករណ៍បែបដេញបែបកេះបែបទូងបែបអីគឺពាក្យមានបាទនឹងជាចំណុចគណៈជាការសង្ខេបត្រួសត្រួសទេអញ្ចឹងលើសាលាចរិតហ្នឹងផ្ដោតទៅលើទស្សនវិជ្ជា3ទី1យើងសរសេរជាភាសាខ្មែរបុរាណសរសេរជាភាសាខ្មែរបុរាណទី2ប្រើភាសាសំស្ក្រឹតប្រើភាសាសំស្ក្រឹតនិងទី3ប្រើភាសាបាលីប៉ុន្តែភាសាបាលីនេះវាតិចតួចទេតិចតួចទេអញ្ចឹងគឺប្រើភាសាខ្មែរបុរាណនឹងច្រើនប្រើភាសាសំស្ក្រឹតក៏មួយចំនួនច្រើនហើយប្រើប្រាស់ទិដ្ឋភាពនៅតួអក្សរ2គឺអក្សរបែបប្រាមីឬនឹងអក្សរទេវនាគរីអញ្ចឹងខ្ញុំមិនចូលជ្រៅគ្រាន់តែជាការសាស្ត្របើយើងសិក្សាបរិញ្ញាបត្រនេះយើងអាចស្វែងយល់អំពីទិដ្ឋភាពនឹងបានទាំងអស់យើងមានសិក្សាអំពីវេយ្យាករណ៍បាទនៅក្នុងទីនេះយើងសិក្សាវេយ្យាករណ៍ឲ្យបានស៊ីជម្រៅនៅក្នុងទិដ្ឋភាពវេយ្យាករណ៍នេះយើងផ្ដោតទៅលើទិដ្ឋភាព3ទី1ទិដ្ឋភាពសោនសត្តតាក៏អាចជាមុខវិជ្ជាមួយផ្សេងទៀតប៉ុន្តែនៅក្នុងចង្កោមនៃវេយ្យាករណ៍គឺមានទិដ្ឋភាពបែបហ្នឹងគឺសោនសត្តតាទី2វចនៈវចនៈនេះយើងស្ដីតាំងអំពីការបង្កើតពាក្យនិងប្រភេទពាក្យខ្ញុំមិនស៊ីជម្រៅទេបាទនិងទី3ពាក់ព័ន្ធគ្នាជាមួយនឹងសម្ព័ន្ធវិជ្ជាអាសម្ព័ន្ធវិជ្ជាដូចខ្ញុំនិយាយខាងដើមអញ្ចឹងវាមានប្រភេទវាមានអីអញ្ចឹងក៏ប៉ុន្តែក៏ផ្ដោតទៅលើការសិក្សាផ្ដោតទៅលើការសរសេរតាមប្រសាសន៍លោកកបាននិយាយថាកាលពីព្រឹកមិញមានគ្រោះសរាយអីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងតាមដងផ្លូវហូហែទៅដូចយើងមើលយើងស្ដាប់បានល្បានគឺយើងស្ដាប់បានប៉ុន្តែនៅក្នុងទស្សនវិជ្ជាភាសាសម្ព័ន្ធជានៅហ្នឹងគឺមិនត្រូវតែម្ដងមិនត្រូវតែម្ដងពីព្រោះនៅក្នុងទស្សនវិជ្ជាដែលខ្ញុំនិយាយអំបញ្ញមីល្បាននេះវាអត់មានប្រធានតាមលោកកបាននិយាយថាគឺជាកន្សោមកម្មទេសកាលអាហ្នឹងយើងត្រូវការអញ្ចឹងហើយអញ្ចឹងបាននិយាយថាអត់នឹងបាននិយាយថាប្រធានអីណាលុះត្រាយើងថាតាមប្រសាលោកកលោកបាននិយាយថាអាថែមលោកមួយទៀតមកអាហ្នឹងមកវាត្រូវអាហ្នឹងយើងមិនគាត់ឲ្យត្រុសត្រុសទេបាននឹងមានទស្សនវិជ្ជាច្រើនទៀតយើងមានភាសាវិទ្យាអនុវត្តយើងមានចិត្តវិទ្យាយើងមានអីជាដើមអានេះគ្រាន់តែជាចំណុចដែលខ្ញុំនិយាយត្រុសត្រុសដែលចូលទៅក្នុងជំរឿននៃមុខវិជ្ជាតែម្ដងនឹងទី3ពាក់ព័ន្ធគ្នាជាមួយនឹងអសសិលទី3ពាក់ព័ន្ធមកអសសិលពីព្រោះនៅក្នុងបរិញ្ញាបត្រអសសិលវាមានមេឃធាង2គឺភាសានឹងអសសិលអញ្ចឹងនៅក្នុងទស្សនវិជ្ជាអសសិលនេះយើងមានសិក្សាច្រើនក៏យើងមានសិក្សាច្រើនណាយើងមានអសសិលបុរាណអសសិលបុរាណទ្រឹស្ដីអសសិលអសសិលបុរាណអសសិលវិជាប្រៃអសសិលអាស៊ីអសសិលអាស៊ានអសសិលប្រចាំប្រទេសជាដើម
បាទអញ្ចឹងតើក្នុងទស្សនវិជ្ជាអសសិលបុរាណឧទាហរណ៍ឥឡូវអសសិលបុរាណតើអសសិលបុរាណនេះយើងផ្ដោតទៅលើអីយើងផ្ដោតទៅលើអាហ្នឹងគឺជំនាញលោកគ្រូខាងអសសិលគាត់ច្បាស់ហើយអញ្ចឹងខ្ញុំគ្រាន់តែជាការបង្ហាញត្រុសត្រុសទេបាទកាលណាយើងមានអសរយើងមានភាសាចេញជាអត្តបទដែលមើលទៅលើនឹងភ្នែកបានអាហ្នឹងវាជាអត្តបទដែលបង្កប់នៅអសសិលក្នុងហើយវាមានអត្តរូបអត្តរសអត្តន័យក្នុងតែម្ដងគឺជាចាំបាច់តែម្ដងត្រូវមានប៉ុន្តែដល់អ្នកអសសិលក៏អាចឆ្លេចបានហើយនៅក្នុងទស្សនវិជ្ជានៃអសសិលបុរាណយើងវាមានតាំងពីសម័យមុនអង្គរសម័យអង្គរសម័យកណ្ដាលមិនមកខ្ញុំចង់និយាយកន្លែងនេះមានន័យថាសម័យមុនអង្គរយើងមានសាលាចារឹករួចហើយអញ្ចឹងអត្តបទសាលាចារឹកនោះគឺអត្តបទទាំងអស់នោះគឺជាអត្តបទអសសិលមួយដែរពីព្រោះនៅក្នុងអត្តបទមួយមួយនៅក្នុងសំណេរមួយមួយតែងតែមានអត្តរូបតែងតែមានអត្តរូបអត្តរស់និងអត្តន័យអញ្ចឹងនៅលើនោះលោកសរាចារ្យលោកមានវិធីតើកន្លែងណាជាអ្វីកន្លែងណាជាអ្វីអានឹងខ្ញុំគិតសង្កត់ទៅលើអញ្ចឹងយើងមានអសសិលទំនើបអសសិលទំនើបនេះនឹងក៏ជាប្រកិច្ចរបស់ខាងលោកសរាចារ្យខាងជំនាញអសសិលដែរយើងសិក្សាទៅលើអីអានឹងទុកឲ្យនីតិវិធីរបស់គាត់បាទអសសិលប្រជាប្រិយអសសិលអាស៊ានអសសិលអាស៊ានគឺសំដៅទៅលើអសសិលនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងអាស៊ាននឹងហើយយ៉ាងម៉េចខ្មែរយ៉ាងម៉េចពួកថៃយ៉ាងម៉េចមានន័យថាទាំង10ប្រទេសឬ11ប្រទេសតើគេមានទស្សនវិជ្ជាយ៉ាងម៉េចអានឹងខ្ញុំមិនចូលជ្រៅទៅក្នុងនោះទេបាទទស្សនវិជ្ជានៃអសសិលប្រចាំអសសិលប្រចាំក៏ដូចគ្នាដែរយើងសិក្សារឿងដែលចូលមកពីប្រចាំប្រទេសដោយរឿងរ៉ូមីអូសូលីយេតឯជាដើមខ្ញុំមិនក៏ជ្រួយគាត់បានសិក្សាទៅវាដឹងរឿងខ្លះមកអញ្ចឹងជួលខាអសសិលអស់ហ្នឹងវាប្រៀបធៀបវាចូលមកឆ្លងជាមួយនឹងទស្សនវិជ្ជានៃទំនើបរបស់យើងដែររឿងខ្លះហ្នឹងទៅបាទអញ្ចឹងនេះគឺជាទស្សនវិជ្ជាត្រុសត្រុសនៅក្នុងជំនាញពីរហ្នឹងអញ្ចឹងនៅទីនេះចំណុចមួយទៀតដែលខ្ញុំចង់លើកឡើងថ្នាក់បរិញ្ញាបត្រនៅទីនេះអាចខ្ញុំប្រើពាក្យអាចទេគឺយើងប្រើសរសេរជាសារណាឬមួយក៏មិនតាន់ច្បាស់តើក្នុងទស្សនវិជ្ជាប៉ុន្តែជាសរសេរសារណាអាចច្រើនពីព្រោះការសរសេរសារណាទូបីក្នុងកម្រិតណាមួយពីឥឡូវនេះបើបរិញ្ញាបត្រយើងរៀនសរសេរអានច្រើនសរសេរបានទៅនៅពេលដែលយើងបានទៅថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ទៅដល់ថ្នាក់បណ្ឌិតទៀតនោះការសរសេររបស់យើងវាមានលក្ខណៈគ្រូសភាហើយវាងាយនឹងតដល់រញបច្ចុប្បន្ននេះជួនកាលថ្នាក់បរិញ្ញាបត្រយើងអត់បានសរសេរទេដល់កាលណាយើងអត់បានសរសេរការអានរបស់យើងក៏វានៅមានកម្រិតអញ្ចឹងនៅពេលដែលយើងសរសេរពីថ្នាក់បរិញ្ញាបត្រទៅដល់ថ្នាក់ Master ឬក៏ហៅថាបរិញ្ញាបត្រជាន់ខ្ពស់ថ្នាក់មនុស្សគឺងាយតែម្ដងមានតែយើងបានដើររួចហើយយើងបានដើររួចហើយយើងមិនតេសតាស់ទៀតទេព្រោះយើងតេសតាស់នៅក្នុងបរិញ្ញាបត្ររួចហើយដល់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នឹងមនុស្សគឺដៃយើងរឹងអញ្ចឹងងាយស្រួលតែម្ដងបាទនឹងខ្ញុំចូលរួមប៉ុណ្ណឹងអញ្ចឹងខ្ញុំយ៉ាងនិយាយបន្តមួយទៀតសារៈសំខាន់តើការសាមុខជាអសសាសនេះវាមានសារៈសំខាន់អីទៀតបាទកាលណាយើងចេះទៅលើជ្រៅទៅលើភាសារបស់យើងមានន័យថាម៉េចព្រោះភាសាមនុស្សម្នាក់ម្នាក់ប្រៀបដូចជាការទទួលទានអញ្ចឹងអ្នកគ្រូនិយាយអងអ្នកគ្រូនិយាយទេរងហើយនិយាយទេរងហើយអ្នកគ្រូនិយាយទេរងហើយរីរឿងបាទនិយាយអញ្ចឹងហើយនិយាយហ្នឹងហើយដូចជាការហូបបាយអញ្ចឹងភាសាទៅណាក៏ប្រើដែរចង់និយាយថាភាសាដូចជាការហូបបាយអញ្ចឹងហូបបាយមួយថ្ងៃតែ3ពេលទេប៉ុន្តែភាសាយើងនិយាយរហូតលើកលែងតែយើងសម្រាប់ឃើញទេហើយហូបអត់ចេះឆ្អែតទៀតឆ្អែតទេអត់ឆ្អែតទេអញ្ចឹងយើងត្រូវចេះអាហ្នឹងគឺជាកត្តាហើយកាលណាយើងចេះអ្វីៗដូចខ្ញុំបានរៀបរាប់ដើមទោះបីមុខវិជ្ជាអ្វីក៏ដោយយើងនិយាយចាប់ដើមគិតទៅសេះហ្នឹងត្រូវហើយនៅអក្រាងត្រូវហើយនៅលបាំងត្រូវហើយនៅនៃគ្រប់គ្រាន់ហើយនៅវាបតិកលាងគ្នាអត់អាហ្នឹងគេនេះវាផលវាអញ្ចឹងបាទសូមកន្លែងសូមគោរពអរគុណបាទសូមប៉ិននេះចាំបាទសូមគោរពអរគុណបាទ
But Akon, I don't want that.